ទីបំផុតព្រះសិមពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិបានជួបជាមួយនឹងលោកអាដាមសនីមីនឹងលៀងតាមប្រភពសាររព័ត៌មាននីកាអាស៊ានបាននិយាយថានៅទីបំផុតព្រះសិមពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិរបស់អគ្គលេខាធិការអង់តូនីយ៉ូគូទ្រេសគឺលោកស្រីគ្រីស្ទៀនស្រឹកនៅប៊ីកនើដែលប៉ុនប៉ងជាខ្លាំងចូលប្រទេសភូមាដើម្បីជួបជាមួយមេរដ្ឋប្រហារអាដាមសនីមីនឹងលៀងឥឡូវនេះប្រភពការទូតបានទម្លាយដឹងថា អ្នកទាំងពីរបានជួបគ្នាហើយសារព័ត៌មាននេះគឺអាស៊ានបានចុះផ្សាយទៀតថាលោកស្រីគ្រីស្ទៀនស្រឹកនៅប៊ីកនើបានជួបជាមួយអាដាមសនីមីនឹងលៀងនៅខាងក្រៅកិច្ចប្រជុំពិសេសនៃមេដឹកនាំអាស៊ានស្ដីអំពីស្ថានភាពនៅក្នុងប្រទេសភូមាបើតាមការឲ្យដឹងពីមន្ត្រីទូតជាន់ខ្ពស់ប្រភពរបស់អាស៊ានបានឲ្យដឹងថាលោកមីនឹងលៀងបានការពារខ្លួនលោកនៅពេលដែលលោកស្រីសួរថាហេតុអ្វីបានជាផ្ដួលរំលំរដ្ឋាភិបាលដែលកើតឡើងដោយប្រជា
ក្នុងកំឡុងពេលនៃការពិភាក្សាគ្នានេះគឺប្រេសិតពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកសំណើសុំភ្លាមភ្លាមឲ្យមានការអនុញ្ញាតឲ្យលោកស្រីដឹកនាំប្រតិភូធ្វើទស្សនកិច្ចចូលភូមិបន្តែមិនអាចទទួលបានចម្លើយភ្លាមភ្លាមពីមេរដ្ឋប្រហារនោះទេថាអនុញ្ញាតឲ្យលោកស្រីចូលឬក៏យ៉ាងណានោះឡើយពេលដែលមានការទាក់ទងសួរដោយព័ត៌មាននគរសៀនខាងលើទៅកាន់លោកស្រីផ្ទាល់គឺលោកស្រីបដិសេធមិនធ្វើការអត្ថាធិប្បាយល
ប្រទេសកម្ពុជាមួយនិងរដ្ឋមន្ត្រីការបរទេសសិង្ហបុរីឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីផងដែរនៅក្នុងកិច្ចប្រជុំដាច់ដោយឡែកមួយមុនពេលចាកចេញពីប្រទេសឥណ្ឌូនេស៊ីទៅកាន់ប្រទេសថៃពេលទៅដល់ទីក្រុងបាងកកកាលពីថ្ងៃទី 9មេសាលោកស្រីមានការសោកស្ដាយដែលយោធាភូមិមានបានឆ្លើយតបទៅកាន់លោកស្រីថាបានត្រៀមខ្លួនសម្រាប់ការសន្ទនារួចទៅហើយលោកស្រីបានសង្កត់ធ្ងន់ថាអំពើហិង្សានិងមិនណំតរុកដំណោះស្រាយប្រកបដោយចេរភាពនោះទេអ្នកការទូតនិងអ្នកសិទ្ធិមនុស្សបានលើកទឹកចិត្តឲ្យមានជំនួបរវាងមេដឹកនាំយោធាជាមួយនឹងប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិឬក៏នាំឲ្យប្រេសិតនោះចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជា-អាស៊ានតែម្ដងប៉ុន្តែអាស៊ានក៏បានច្រានចោលនូវការចោទប្រកាន់មួយចំនួនដែលរិះគន់ថាការអញ្ជើញលោកឧត្តមសេនីយ៍មានដំណឹងទៅចូលរួមនៅក្នុងកិច្ចប្រជុំក្រៅផ្លូវការពិសេសនោះធ្វើឲ្យរបបនេះមានភាពស្របច្បាប់រួចខ្លួនពីការទទួលខុសត្រូវចំពោះការសម្លាប់ជនស៊ីវិលជាង750នាក់ចាប់ខ្លួនពលរដ្ឋជាង4470នាក់និងឃុំខ្លួនទីប្រឹក្សារដ្ឋអង្គសានសេជីនិងសមាជិករដ្ឋាភិបាលផងដែរនៅប្រទេសភូមាវិញពេលដែលលោកមីនដងលៀងបានទៅចូលរួមគឺថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឃោសនាថាលោកមីនដងលៀងទទួលបានជោគជ័យការទូតដោយភូមាកំពុងរក្សាកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងបណ្ដាសមាជិកអាស៊ានទាំង10ស្របតាមធម្មនុញ្ញអាស៊ានដោយឡែកប្រទេសប្រ៊ុយនេះបច្ចុប្បន្នជាប្រធានសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍គឺកំពុងពិចារណាតែងតាំងលោកហាសាមវីរ៉ាជូដាបានបម្រើការជារដ្ឋមន្ត្រីការទូតឥណ្ឌូនេស៊ីពីឆ្នាំ2001ដល់ឆ្នាំ2009ដើម្បីធ្វើជាប្រេសិតពិសេសទទួលបន្ទុកចុះអង្កេតលើភូមិសមាជិកអាស៊ានផ្សេងទៀតត្រូវបានជួលដំណឹងអំពីសំណើលើកនេះដែលមិនទាន់ច្បាស់ថាតើនឹងការបោះឆ្នោតឯកជននៅឡើយទេខណៈពេលដែលគេដឹងថាក្រុមសង្ហបរិយនឹងថៃយល់ព្រមរួចទៅហើយក្រោមផែនការយន្តការ5ចំណុចដែលស្នើឲ្យមេដឹកនាំអាស៊ាននិងឯកភាពដោយប្រមុខយោធាមីដងលៀងគឺមានតែសមត្ថភាពនៃប្រេសិតពិសេសរបស់អាស៊ានប៉ុណ្ណោះដែលដើរតួនាទីនៅក្នុងការសម្របសម្រួលដំណើរការសន្តិភាពហើយមានជំនួយពីអគ្គលេខាធិការអាស៊ានដែលជាអតីតលេខាធិការអចិន្ត្រៃយ៍នៃក្រសួងការបរទេសនិងពាណិជ្ជកម្មរបស់ប្រទេសប្រ៊ុយនេផែនការឯកភាពរបស់អាស៊ានក៏អំពាវនាវផងដែរឲ្យបញ្ឈប់បន្ទាន់នៅអំពើហិង្សាដែលកំពុងកើតមានឡើងនៅក្នុងប្រទេសភូមាស្នើឲ្យគ្រប់ភាគីទាំងអស់អត់ធ្មត់បំផុតការសន្ទនាប្រកបដោយការស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធទាំងអស់ដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីនៅក្នុងផលប្រយោជន៍របស់ប្រជាជនការផ្ដល់ជំនួយមនុស្សធម៌តាមរយៈអង្គភាពមួយរបស់អាស៊ានបង្កើតឡើងដើម្បីផ្ដល់ជំនួយសង្គ្រោះបន្ទាន់រាល់វិបត្តិនៅក្នុងតំបន់ហើយសម្រាប់ប្រេសិតពិសេសនិងគណៈប្រតិភូអាស៊ានគឺនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសភូមាដើម្បីជួបជាមួយគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់មន្ត្រីអាស៊ានបានលើកឡើងថាកិច្ចប្រជុំពិសេសអាស៊ានកាលពីថ្ងៃទី24ខែមេសាសម្រេចបានលើកពីការរំពឹងទុកប៉ុន្តែអ្នកសង្កេតការណ៍ថាគ្មានពេលវេលាជាក់លាក់ក្នុងការស្នើឲ្យរបបយោធានៅភូមាបញ្ឈប់ការប្រើអំពើហិង្សាណាមួយជាក់លាក់នោះទេរហូតមកទល់ពេលនេះយ៉ាងហោចណាស់មានបាតុករជាង750នាក់ហើយបានស្លាប់ដោយសារការបង្ក្រាបពីសំណាក់ពួកយោធានិងមនុស្សជាង3000នាក់ត្រូវបានចាប់ឃុំខ្លួនកាលពីថ្ងៃទី1ខែកុម្ភៈដែលជាព្រឹត្តិការណ៍រដ្ឋប្រហារដែលពួកយោធាប្លន់អំណាចពីរដ្ឋាភិបាលជាប់ឆ្នោត
ដែលថាគ្មានការព្រមព្រៀងណាមួយបង្ខំឲ្យរបបយោធាភូមិមាសដោះលែងអ្នកទោសនយោបាយជាង3300សាមសិបនាក់ដែលកំពុងជាប់ឃុំនៅក្នុងប្រទេសនោះទេដែលលោកចាត់ទុកថាជាដំណោះស្រាយសំខាន់ជាងគេចំពោះវិបត្តិនៅភូមិមាសនោះដំណាងប្រជាជនភូមិមាសដែលមន្ត្រីបានអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំនៅហ្សាកាតារិគុណអាស៊ានដែលកំពុងបង្ហាញមោទនភាពមុនឈានទៅដល់គោលដៅចុងក្រោយលោក ហើយបានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងក្រុមមេដឹកនាំយោធាលោកមានប្រសាសន៍ថាភាពទន់ខ្សោយរបស់អាស៊ានក្នុងការអនុវត្តសេចក្តីសម្រេចនឹងផែនការដែលបានលើកឡើងគឺជាក្តីបារម្ភអំពីដំណើរការទៅរកបរាជ័យសេចក្តីថ្លែងការណ៍រួមដែលចេញផ្សាយដោយលេខាធិការដ្ឋានអាស៊ានបានកត់សម្គាល់អំពីកិច្ចខិតខំប្រឹងប្រែងរួមគ្នាជាអន្តរជាតិលើកដំបូងដើម្បីស្វែងរកដំណោះស្រាយចំពោះវិបត្តិនៅភូមិមាហើយថាវាជា
នៅតែបន្តដោយបានធ្វើឡើងនៅក្នុងទីក្រុងជាច្រើននៅទូទាំងប្រទេសនៅឡើយ